ផ្លូវចិត្តភាគ5ចង់ឲ្យគេគ្រប់អ្នកត្រូវចេះគ្រប់គេមុនរៀនផ្ដល់តម្លៃផ្ដល់សេចក្តីថ្លៃថ្នូរដល់មនុស្សសត្វអ្នកនឹងទទួលបានសេចក្តីសុខមកវិញព្យាយាមធ្វើរឿងណាដែលអ្នកអាចធ្វើបានរឿងដែលអ្នកធ្វើមិនទាន់បានរងចាំពេលវេលាដ៏សមគួរពេលដែលអ្នកមានឱកាសអាចធ្វើបានចិត្តបន់ចិត្តស្រស់ថ្លាចិត្តស្ងប់នាំឲ្យកាយក៏ស្រស់ចិត្តក៏ត្រជាក់ជីវិតបានសុខច្រើនព្រោះចិត្តស្ងប់ល្អគ្មាននរណាជៀសផុតពីការនិន្ទាបានទេសូម្បីតែព្រះពុទ្ធកុំសូវយកពាក្យសម្ដីលាមករបស់អ្នកដទៃមកបំផ្លាញសេចក្តីសុខក្នុងចិត្តអ្នកឡើយធ្វើទានជួយសង្គ្រោះពេលគេមានទុក្ខអ្នកបានបុណ្យផងបានការរាប់អានផងបានដាំពូជជាអ្នកមានទ្រព្យច្រើនផងអ្នកធ្វើទានឈ្មោះថាបានឈ្នះនៅចម្បាំងដ៏ធំគឺចិត្តកំណាញ់ចិត្តមច្ឆរិយៈមនុស្សមានសម្ពាយបុណ្យខុសៗគ្នាជោគវាសនាជីវិតក៏ខុសគ្នាដែរប្រឹងប្រែងរកឲ្យអស់ពីសមត្ថភាពហើយចេះត្រេកអរចំពោះអ្វីដែលអ្នករកបានបើខ្ចីគេត្រូវចេះសងវិញកុំស៊ីដាច់បាបកម្មនាំឲ្យរកស៊ីមិនឡើងទេពាវារាវែងឆ្ងាយណាស់សងគេមិនងាយអស់ឡើយកុំយកមុខយកមាត់តែម្នាក់ឯងរៀនឲ្យតម្លៃរៀនលើកទឹកចិត្តរៀនផ្ដល់សេចក្តីថ្លៃថ្នូរដល់ក្រុមការងារទើបធ្វើការជាមួយគ្នាបានយូរគ្រប់យ៉ាងមិនស្ថិតនៅក្រោមការបង្គាប់បញ្ជារបស់យើងទេកើតហើយរលត់ទៅវិញហួងហែងឲ្យនៅស្ថិតថេរមិនបានទេរៀនអនុញ្ញាតឲ្យវាប្រែប្រួលទៅចុះរឿងថ្ងៃស្អែកមិនទាន់មាននៅឡើយទេចាំស្អែកចាំជួបកុំព្រួយហួសហេតុពេកត្រៀមតែក៏ត្រូវចេះព្រមបើអ្នកមានបុណ្យអ្នកនឹងបានជួបរឿងល្អអតីតកាលបានកន្លងហួសទៅហើយកុំស្ដាយអីព្រោះបើស្ដាយទៅក៏កែអ្វីមិនបានដដែលយកវាជាមេរៀនហើយដើរទៅមុខកុំងាកក្រោយញឹកពេកកុំហឹងដុតបំផ្លាញសេចក្តីសុខក្នុងចិត្តអ្នកដំបូងគេមុននឹងរៀលដាលដល់អ្នកដទៃកុំហឹងទាញអ្នកមិនឲ្យទៅមុខបានឆ្ងាយឈឺមិនដឹងខ្លួនឆេវឆាវច្រើនអន់ចិត្តច្រើនស្មុគស្មាញច្រើនគិតច្រើនពិបាកចិត្តច្រើនយូរទៅคล้ายជាជំងឺផ្លូវចិត្តដោយមិនដឹងខ្លួនរហូតដល់ថ្នាក់បញ្ជាចិត្តលែងបានជីវិតអ្នកនឹងវិលវល់រកសុខមិនឃើញឡើយរាងកាយប្រែคล้ายទៅជាស្ពឹកស្រពន់មិនចង់ធ្វើអីចិត្តមិនលុះលាញរុញរាមិនស្ទុះស្ទាពេលខ្លះទៅជាភ័យខ្លាចគ្រប់រឿងណាមិនគួរភ័យក៏ភ័យដែរថាមិនចង់គិតទេ
តែចិត្តចេះតែគិតហើយគិតចេញតែរឿងខុសៗប្រហែលជាដល់ពេលដែលអ្នកត្រូវសម្រាកពីការងារខ្លះបន្ថយសម្ពាធខ្លះមានពេលលំហែខួរក្បាលហើយរៀនផ្ដល់សេចក្តីស្រឡាញ់ឲ្យខ្លួនឯងរឿយៗថាសូមឲ្យខ្ញុំបានសុខរួចផុតពីទុក្ខសូមឲ្យខ្ញុំបានសុខរួចផុតពីទុក្ខនឹកដល់ពាក្យនេះឲ្យបានរឿយៗហើយទម្លាប់ហៅចិត្តឲ្យមកនៅក្នុងផ្ទះគឺរូបកាយអ្នកវិញកុំឲ្យវាដើរអនាថាច្រើនពេកទម្លាប់តាមដានវាបើវាទៅណាយើងតាមមើលវាហើយបើវាគិតរឿងខុសទម្លាប់ទាញវាមកវិញមកគិតរឿងបច្ចុប្បន្នរឿងល្អរឿងនាំឲ្យចិត្តសប្បាយហើយកុំសូវនឹករឿងក្តៅក្រហាយពេកកុំស្ដាយក្រោយអីរៀនភ្លេចទៅរឿងណាហួសហើយឲ្យវាហួសទៅចោះហើយរឿងណាមិនទាន់មកដល់ទេក៏កុំព្រួយពេកអីជួបរឿងណាដោះរឿងនឹងទៅកុំបង្កើតរឿងសបនិមិត្តមកបន្លាចចិត្តខ្លួនឯងអីហើយបើមានពេលរៀនធ្វើសមាធិខ្លះផងវាជារឿងលំបាកវឹកហាត់ចិត្តនេះណាស់តែអ្នកត្រូវតែព្យាយាមបន្តិចម្ដងគ្មានអ្នកណាជួយអ្នកក្រៅពីអ្នកជួយខ្លួនឯងឡើយចិត្តភាគ5បុណ្យសន្សំមកខុសគ្នាវាសនាក៏ខុសគ្នាដែរកុំតូចចិត្តអីបើខ្វះបុណ្យចាស់កុំភ្លេចខំធ្វើបុណ្យថ្មីអ្នកខ្លះមិនចង់ឲ្យគេនិយាយដើមខ្លួនឯងទេតែជួយចិត្តនិយាយដើមគេអ្នកដាំពូជណារមែងទទួលផលនោះត្រឡប់មកវិញគេគិតយ៉ាងណាចំពោះអ្នកជាការគិតរបស់គេធ្វើការងារអ្នកឲ្យបានល្អជាភារកិច្ចរបស់អ្នកហាមចិត្តគេមិនបានទេម្នាក់សុទ្ធតែមានការលំបាករៀងខ្លួនគ្រាន់តែអ្នកមិនដឹងរឿងគេរៀនផ្ដល់សេចក្តីស្រឡាញ់រៀនមានមេត្តាកុំចងពៀវេរានឹងគ្នាអីចរណែនជាភ្លើងជាចិត្តបាបតែងដុតចិត្តអ្នកឲ្យក្តៅក្រហាយបុណ្យគេសាងពីមុនមកកុំចរណែនអីបើអ្នកមានសមាធិយល់ពីកម្មផលច្បាស់អ្នកនឹងកាត់បន្ថយការចរណែនមិនខានគ្រប់យ៉ាងសុទ្ធតែប្រែប្រួលសុខក្តីទុក្ខក្តីមិនទៀងឡើយអនុញ្ញាតឲ្យវាកើតរលត់តាមធម្មជាតិរបស់វាទៅចុះពេលអ្នកមួម៉ៅ
បុណ្យបានចាក់ចេញពីអ្នកទៅពេលអ្នកជ្រះថ្លាបុណ្យក៏ចូលមករកអ្នកវិញសន្សំចិត្តជ្រះថ្លាអ្នកបានបុណ្យផងការងារអ្នកបានចម្រើនទៅមុខផងសុខខ្លះទុក្ខខ្លះចំណេញខ្លះខាតខ្លះសរសើរខ្លះនិន្ទាខ្លះគ្រប់គ្នាតែងជួបប្រសពគ្មានអ្នកណាជៀសផុតទេជួបហើយលាទៅមុខទៀតកុំអោបក្រសោបវាទុកអីយឺតចុះតែកុំបោះបង់រក្សាជំហរបន្តដំណើរបន្តិចម្ដងអ្នកគង់ដល់គោលដៅដែលអ្នកប្រាថ្នាកុំមានមានះពេកកុំចេះគ្រប់រឿងពេករៀនស្ដាប់គេខ្លះយើងចេះនេះគេចេះនោះរៀនបើកចិត្តឲ្យទូលាយទើបបានចម្រើនកុំទម្លាប់បង្អាប់គេហើយលើកខ្លួនឯងគេស្អប់ផងបាបផងមានពៀវេរាផងកើតជាតិណាមានសត្រូវច្រើនបើប្រាថ្នាសេចក្តី